របៀបធ្វើឲ្យ TikTok របស់យើងហ្នឹងមានអ្នកមើលច្រើនត្រឹមតែ5នាទីទេគឺឡើងបាន 100K view។ OK ឥឡូវយើងចូលមកកាន់ account TikTok របស់យើងបន្ទាប់មកទៀតយើងធ្វើការ refresh មិញ177 view ទេឥឡូវនេះគឺឡើងបាន 64K view។ នៅពេលដែលយើងធ្វើការ refresh បាទ refresh ទៅគឺវីដេអូរបស់យើងហ្នឹងគឺឡើង view រហូតអញ្ចឹងបងប្អូនអ្នកគ្នាឃើញនេះ 75K view គឺឡើងលឿនមែនតើសម្រាប់បងប្អូនដែលចង់បាន view TikTok គឺបងប្អូនអាចមើលវីដេអូនេះដល់ចប់ខ្ញុំនឹងធ្វើការចែកម្លែកអញ្ចឹងជាដំបូងហ្នឹងគឺបងប្អូនអ្នកគ្នាចូលមកកាន់វីដេអូដែលបងប្អូនអ្នកគ្នាចង់ធ្វើការតម្លើង view ហ្នឹងគឺបងប្អូនអ្នកគ្នាចុចឡើងចុចចុច3នេះមកបន្តមកទៀតគឺបងប្អូនអ្នកគ្នាចុចពាក្យថា copy link ហើយបងប្អូនអ្នកគ្នាចូលមកកាន់ website សម្រាប់ website ហ្នឹងមានឈ្មោះថា khbooster.com បងប្អូនវាយនៅក្នុង Chrome បងប្អូនវាយពាក្យថា khbooster.com បន្តមកទៀតគឺបងប្អូនចុចពាក្យថា video view កន្លែងខាងក្រោមហ្នឹងហើយកន្លែង category ហ្នឹងគឺបងប្អូនឃើញស្ទើរ video view សម្រាប់ TikTok។ អញ្ចឹងបងប្អូនស្រឡាញ់មួយណាបងប្អូនយកមួយហ្នឹងទៅសម្រាប់បងប្អូនចង់ធ្វើការតម្លើងបងប្អូនគិតថាអឺ category មួយនេះល្អ service មួយនេះល្អបងប្អូនយកមួយហ្នឹងទៅOK ឥឡូវខ្ញុំយកមួយនេះឧទាហរណ៍ហើយសម្រាប់ link ហ្នឹងគឺយើងចូលទៅកាន់ TikTok យើងមិញហ្នឹងហើយយើង paste link ចូលមកបងប្អូនបន្ទាប់មកទៀតកន្លែង quantity នេះគឺយើងដាក់ចំនួនបងប្អូនចង់បានចំនួនប្រមាណ 100K គឺបងប្អូនអ្នកគ្នាធ្វើការដាក់ 100K មកបងប្អូនហើយយើងនឹងឃើញតំណៃលុយថាត្រូវចំណាយប៉ុន្មានអីប៉ុន្មានហើយតាម service គឺមានតម្លៃធូរថ្លៃ service រៀងថ្លៃបន្តិចមិនថ្លៃក៏មានដែរគឺមានច្រើនបងប្អូននៅក្នុងហ្នឹងអ្វីក៏មានដែរសម្រាប់បងប្អូនដែលចង់បានហើយដាក់លុយហ្នឹងគឺគ្រាន់តែចូល deposit មកកន្លែង amount ហ្នឹងដាក់5ដុល្លារអញ្ចឹងទៅវានឹងចេញ QR code ឲ្យបងប្អូនធ្វើការដាក់លុយចូលឲ្យបងប្អូនបាទងាយងាយទេ។